ơ thằng ơ thằng ơ ba xin chị chưa sang nhiệt con ba đẹp con ba con bạn mà chúng mình đang tăng ở chúng ta cả 22 giờ và giá phê và 2 giờ 2 giờ và hai cái chuyện của quân và chúng ta đang như là chẳng rẽ lưu và đi ai sắp ngay một con đời này là khai đại bình bình và không xảy ra cái chuyện của quân mong và cực chân bóng bóng chân bóng បាទសិក្សាទីទីមតីដែលយំការឡាយរបស់អង្គភាពញូអនឡាញនៅញូអនឡាញ20ម៉ោងចុំគេរត់តិចបាទបាទបាទគេហ្នឹងតែអឺអត់ទៅនិយាយសិនទៅនិយាយទៅណាក៏ថាជាកូនណាបងអូបាទកូនស្រីបងក៏មានកូនម៉ែអ្នកដែរបងរត់ហ្នឹងកូនទៅពីអស់មួយស្រីមួយហើយណូអូបាទក៏មានបន្ទុកគឺកូនប្រុសមួយស្រីមួយមាននេះកូនស្រីរបស់គាត់ហើយបងស្រីហ្នឹងគឺជាប្រពន្ធរបស់គាត់ព្រមិតបាទពេលហៅក្រុម43ទៀតអត់អីទេបងរថយន្តបុកនេះគឺយើងដល់ស្លាកលេខហើយបាទបើរត់បាត់ហើយរថយន្តនេះបានតែបានខាងបងប្អូនហើយដល់ជឿគាត់ចាំពិសេសទេបងបាទប្រហែលដល់នឹងខោស្លាកលេខបានហើយគឺប៉ុន្តែរថយន្តគិតបាត់ហើយប៉ុន្តែយើងដល់អត្តសញ្ញាណនៃរថយន្តបាទបាទសិក្សាទៅទីមត្រីដែលខ្ញុំកាឡាយរបស់អង្គភាពអញ្ញូអនឡាញញូឡាញភ័យបងបាទឥឡូវម្ដាយហើយនឹងកូនបាទបានមកដល់ហើយឥឡូវកំពុងតែអញ្ជើញសពដើម្បីយកទៅធ្វើបុណ្យតាមប្រពៃណីបាឥឡូវកំពុងតែអត់ធូបហើយមិនជឿញ៉ាំញ៉ាំពីខាងយើងខ្ញុំតាមតែខាងតនេះហើយយើងកំពុងតែចាំជួងមកខាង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 សូមជន់ទៅទីមត្រីដែលខ្ញុំកាលឡាយរបស់អភិវញ្ញអនឡាញបាទញូឡាញធ្វើកំបងបាទI'm not going to do that.
មកសុកទៅទៀតហើយអូខ្លាំងខ្លាំងទៅមានគាត់ជាគេដែរបងទៅកាត់ទៅបងអើវែងទៅលោកទៅយើងណោះណោះយើងមកទៅស្រាច់ហ្មងនឹងគុំដែរជនខាងបងប្អូននារីរីគាត់ទៅស្រាច់ស្រាច់ឃុំបានទៅឃុំឯណាវិញពី BG 89ណា2ស្រុកស្រាច់ខេត្តគាត់ស្មាក់ធាគុំធាចាឃុំនឹងជ័យស្រុកស្រាច់ខេត្តនេះវិញអូខ្ញុំនៅរឿងជ័យដែរបងណាជិះស្រាច់គាត់ទៅស្រាច់ឡើងទៅពីគេដល់ចាំជែកបងធ្វើលើងទូលើកអីលើងទូជែកហ្នឹងមកពីនេះបាទខាងតកគេទៅខាងសិនជែកបងបាទបច្ចុប្បន្នស្នាក់នៅចាស់ហើយលើងទូជែកយ៉ាងនេះគាត់មកសម្រាប់ណាដល់ខាងខាងទៅខាងនេះរ៉ៃបាក់លេខគេបានគេបលិគេតែជាបងបាទខាងខាងគាត់មានអីទេបងខ្ញុំគាត់ផតបានអីស្មាត់កិច្ចគាត់ប្រាជ្ញាគាត់ដូនពេលគេទៀតអាបងមកគាត់ទៀតដាក់ទេកិច្ចជូនបានតែបន្តែបងប្អូនជាប្រវត្តិយើងក៏បានលេខតាមនេះមិនមែនការគាត់គាត់ក៏នឹងដែរតែតែថាថ្ងៃបាត់អត់ទេការគាត់អើយគាត់គាត់លេខគាត់យកទុកហើយលេខយកលេខទុកហើយគាត់គាត់ឲ្យលុយលុយយើងធ្វើតាមអីហ៎តែមកថ្ងៃយកទុកហើយបីវត្តតែយើងតាមលេខទូរស័ព្ទហ្នឹងតែគេគាត់គាត់គាត់មកចឹងគួរឲ្យគេវិញទៅគួរឲ្យលើបងបងបាត់តែបងបាត់ហ្នឹងអរសុំបលិសមកមកកាច់ចឹងចូលលេខឈ្មោះសិនណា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 លោកបងនោះកាច់ណោមកចាំតើបានជួយតែកែមកទៅឡើងចាំតែបងគាត់យកទៅបោជានេះបងបងយកទៅបោជានៅស្រុកទៅយកទៅស្រុកមកទៅទៅបងបោជានៅបោជានៅស្រុកមកឡាមកវាហើយមកឡាទៅទៅណាបាត់ដៃស្រុកបងអើយគាត់ទៅស្រុកបាទចាំយកស្រុកទៅឲ្យជួគេទៅស្រុកហើយទៅបាទមកវាហើយមកយកទៅវាហើយទៅស្រុកហើយទៅគាត់ទៅនៅស្រុកបាទលះលះនៅហើយបាទមកតទៀតទៅបាទគឺបាទបាទព្រលឹងយាយគាត់ទៅបាទមុនដល់លោកព្រះអើយនេះបាទបាទមុនឬអាចារ្យចាឧបករណ៍ខ្លួនឯងទៅបាទសម័យពីដើមតាគ្រូតាហ្នឹងឧបករណ៍បាននេះបាទអរគុណទូសិនទីមត្រៃដែលខ្ញុំកាល